Các bị ngày thì đập bấm khai ưu phía chân năm phí bòn mà phê phí còn lòng tới thamay thamay ní môn nâng bộ phí thi chùa bà sài mất tập hiểm. Các bị chết bụng đàn cốc Campuchia, Việt Nam thân nạ rõ tầm mặt rời các bị chết lược tìm mùi rồi viên xâm đạch bị chê chân nà tìa bánh. Ốc bạc ní rõ tầm mặt rời cửa xuống các bị chết nâng ní ở đâm sân này Phan Văn Giáng rõ tầm mặt rời cửa xuống các bị bà tế Việt Nam. ប្រតិភូក្រសួងការពារប្រទេសវៀតណាមដឹកនាំដោយនាយឧត្តមសេនីយ៍ហ្វានវ៉ាន់សាងបានអញ្ជើញទៅសួរសុខទុក្ខនិងចែកអំណោយដល់សិស្សសានុសិស្សនៅសាលាបឋមសិក្សាហ៊ុនសែនពីធ្នូស្រុកស្នួលខេត្តក្រចេះក្នុងឱកាសនោះលោកខហុងហាវនាយកសាលាបឋមសិក្សាហ៊ុនសែនពីធ្នូបានជម្រាបជូនអំពីប្រវត្តិសង្ខេបសាលាបឋមសិក្សាហ៊ុនសែនពីធ្នូដោយបានបញ្ជាក់ថាសាលាបឋមសិក្សាហ៊ុនសែនពីធ្នូស្ថិតនៅ ក្នុងភូមិជើងឃ្លូឃុំពីធ្នូស្រុកស្នួលខេត្តក្រចេះសាលាបឋមសិក្សានេះសាងសង់ឡើងនៅឆ្នាំ1980ដោយឆ្នាំ1980ដែលមានអគារសិក្សាចំនួន2ខ្នងស្មើនឹង4បន្ទប់សង់អំពីឈើប្រក់ស្លឹកត្រាំងជញ្ជាំងបន្ទាំឫស្សីកសាងដោយគណៈកម្មាធិការប្រជាជនបដិវត្តឃុំពីធ្នូដែលមានទីតាំងស្ថិតនៅក្នុងបរិវេណវត្តពីធ្នូគ្រប់គ្រងដោយលោកហែមឈិន នៅឆ្នាំ1989ដល់ឆ្នាំ1990កាលសប្រាំអគារសិក្សាចំនួន2ខ្នងស្មើនឹង4បន្ទប់នេះមានសភាពចាស់ទ្រុឌទ្រោមខ្លាំងទើបគណៈកម្មាធិការប្រជាជនបដិវត្តឃុំពីធ្នូឯកភាពធ្វើការរុះរើអគារនឹងបានសាងសង់អគារសិក្សាថ្មីចំនួនវិញ1ខ្នងស្មើនឹង3បន្ទប់សង់អំពីឈើប្រក់ក្បឿងជញ្ជាំងក្តារកសាងដោយគណៈកម្មាធិការប្រជាជនបដិវត្តឃុំពីធ្នូ ស្រុកស្នួលខេត្តក្រចេះជាភ័ព្វសំណាងនៅក្នុងឆ្នាំ1998សាលាបឋមសិក្សាពីធ្នូបានសាងសង់អគារសិក្សាថ្មីចំនួន1ខ្នងស្មើនឹង5បន្ទប់ធ្វើអំពីថ្មប្រក់ក្បឿងដែលមានទំហំបណ្ដោយ40ម៉ែត្រនិងទទឹង8ម៉ែត្រជាអំណោយដ៏ថ្លៃថ្លារបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា សាលានេះបានបដូរទីតាំងថ្មីសង់លើទំហំដីប្រមាណ3ហិកតាជាដីបំរុងឃុំពីធ្នូហើយសាលាបឋមសិក្សាពីធ្នូបានបដូរឈ្មោះមកជាសាលាបឋមសិក្សាហ៊ុនសែនពីធ្នូវិញបច្ចុប្បន្នសាលាបឋមសិក្សានេះមានសិស្សកំពុងសិក្សាសរុបចំនួន370នាក់ស្រី180នាក់ស្មើនឹង11បន្ទប់ជាលទ្ធផលសិក្សាឆ្នាំ2020ចំនួនសិស្ស ជាប់មធ្យមភិជិត70%ធ្លាក់30%បោះបង់0%ក្នុងនាមលោកគ្រូអ្នកគ្រូសាសានុសិស្សនៃសាលាបឋមសិក្សាហ៊ុនសែនពីធ្នូបងប្អូនប្រជាពលរដ្ឋរស់នៅក្នុងភូមិជើងឃ្លូឃុំពីធ្នូស្រុកស្នួលខេត្តក្រចេះលោកហួរហុងហាវនាយកសាលាបឋមសិក្សាហ៊ុនសែនពីធ្នូបានគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្តេចពីជ័យសេនាទាបាញ់ អបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពិជាតិដែលបានផ្ដល់អគារសិក្សាថ្មីចំនួន1ខ្នងស្មើនឹង6បន្ទប់ដល់សាលាបឋមសិក្សាហ៊ុនសែនពីធ្នូនិងនាយឧត្តមសេនីយ៍ហ្វានវ៉ាន់សាងរដ្ឋមន្ត្រីក្រសួងការពារប្រទេសវៀតណាមដែលបានផ្ដល់ថវិកាសម្ភារៈសិក្សានិងការឧបត្ថម្ភដល់សិស្សានុសិស្សក្រីក្រសម្រាប់ការបន្តការសិក្សាជូនដល់សាលាបឋមសិក្សាហ៊ុនសែនពីធ្នូ នឹងបានថ្លែងអំណរគុណដល់ក្រុមហ៊ុនទូរស័ព្ទស្មាតហ្វូនដែលបានផ្ដល់ស៊ីមការ្ដចំនួន200បន្ទះដល់សាលាបឋមសិក្សាហ៊ុនសែនពីធ្នូថែមទៀតលោកនាយកសាលាក៏បានចាត់ទុកអំណោយនេះជាសមិទ្ធផលដ៏ថ្លៃថ្លានិងមានតម្លៃបំផុតសម្រាប់រួមចំណែកយ៉ាងសំខាន់ក្នុងការអភិវឌ្ឍធនធានមនុស្សក្នុងសហគមន៍កាន់តែមានសមត្ថភាពនិងរីកចម្រើនថែមទៀតថ្លែងទៅកាន់សាសានុសិស្សនៅសាលាបឋមសិក្សាហ៊ុនសែនពីធ្នូនាយឧត្តមសេនីយ
chấm phu là tập hợp đại thanh đặc nom sả là tổ tụ bán nông cây cà bằng hạt bằng riêng sa sa nô sa ao tổ tụ bán để tèo ai ở đom bán sầm đai nơi đây sờ bài đi để bán đăng tha nông sả than đập hiệp chủng ngư đi tập bát covid đập làm buồn đỏ smoke smile gần lò mốc lô kêu nè kêu bán phúc pi chủng nè ôp sạ nông cà bằng hạt bằng riêng nông đặc nom sa sa nô sa ao bản to khát khom riêng sâu ai ở đom rót tham tre kêu xuống cà pi bát tây việt nam bán sầm cất hồn tha việt nam nông campuchia ជាប្រទេសជិតខាងគ្នាភ្នំជាប់ភ្នំទន្លេជាប់ទន្លេពីសាទឹកទន្លេមេគង្គរួមគ្នាប្រជាជាតិទាំងពីរមានទំនាក់ទំនងនឹងគ្នាយ៉ាងជិតស្និទ្ធសាមគ្គីជាប្រពៃណីជាយូរលង់ណាស់មកហើយក្នុងដំណាក់កាលប្រយុទ្ធតស៊ូដើម្បីដណ្ដើមយកឯករាជ្យពីអតីតកាលក៏ដូចជាក្នុងដំណាក់កាលកសាងជាតិនៅពេលបច្ចុប្បន្នប្រទេសយើងទាំងពីរតែងតែប្រកាសស្មារតីរួមសុខរួមទុក្ខជាមួយគ្នាជួយទំនុកបម្រុងទៅវិញទៅមកទំនាក់ទំនងដ៏ប្រព
trở ban lô bật thiên rót hồ chí minh nâng bèm hà vi đặc sát đồ đom xây hẳn nụ chạc cứ giang rừng mòm hai thạc độc nôm chủng nôn kéo kéo kết không thay đại xa bảo vật tất xác cứ chia sẻ khai phía bánh chạp bì tùm nẹ tùm nông rồi viên bật tế tiàng phí bàn khai chìa thiết đo sầm khắn xâm rắp cầm nọt viết xa à nà bật dương tiàng phí ai ở đó ban bình chạy bằng thêm tha khai cửa chết nâng khai bình phựa cư chi đồng bon và vật xa to chua bằng đà bằng cô bằng đài đo sầm khắn nông ca tầm nệ tầm nón rồi viên bà tê tiàng bì bê bà chạy bán dụ vị chôn này bà tê tiàng bì miên xâm nàng lọ để ban cạt mọc đừng thông lang nông bê bà tê chết ban rụng đo tiàng sóng ban rùa riêng nông xoan tử phiếp nâng ai kỳ rịch phiếp miên áo ca riêng sốt lột đồng vệ lý nâng thông đăng cả đầy mỗi mỗi sơ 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 cứ chia nà cốt này bà tê chiến ai đòm rõ thầm trầy cơ xuống kp bà tê Việt Nam gọi bàn xâm đáy nơi cơ đây xâm khâm tha mỗi mỗi sơ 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 nâng khát khom đến sốt hát bút lụt đòm đòm bây tựa bàn lạc tập hòa lõ to su đòm bây Việt Nam nà cốt tức đây bàn phá sát đó sơ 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 nâng ruông đáy khí chứ mùi dụ vệ chân Việt Nam thay ra xa kp xa mà kì phiếp chia bà bây nây đồ viên bà tê tàng phí Việt Nam Campuchia ở căn tê rừng mòm làng.